ចូលនេះគឺជារបៀបនៃការដំឡើងទៅលើធុងស្មាច់មួយបូកកំពង់ខៀវ2ជាមួយនឹង E11 ណាបងគឺតើតោងមួយខ្នាតធុងស្មាច់នេះមានច្រើនខ្នាតបងតែសម្រាប់យើងយកមកបង្ហាញនេះគឺខ្នាតតូចជាងគេណាបងអញ្ចឹងប៉ុន្តែតើតោងមួយការដំឡើងក៏តើតោងជាមួយនឹងការលាងសម្អាតទៅលើក្បាលវ៉ានគឺដូចតែគ្នាទេបងខុសតែទំហំធុងស្មាច់ទេអញ្ចឹងណាអញ្ចឹងនៅពេលដែលបងតម្លើងដបងដបងបងចាប់ដាក់ទីតាំងមួយសម្រាប់ឈុតនេះមក អញ្ចឹងយើងកណិចទឹកចូលគឺទឹកចូលពីជាហៀងខាងនេះមានសញ្ញាព្រួញទឹកចូលនេះអញ្ចឹងសញ្ញាព្រួញទឹកចូលនេះគឺទឹកដែលយើងមកពីប្រភពទឹកដើមមកគឺចូលលេខដំបូងទី1ទី2មានមានសញ្ញាព្រួញចេញខាងក្រោយនេះគឺសម្រាប់ទឹកកខ្វក់បង្ហូរចោលហ្មងអញ្ចឹងតែតោះឲ្យការបង្ហូរចោលបងតសយោចេញមកទៅទីតាំងណាមួយដែលបងគិតថាបង្ហូរចោលអញ្ចឹងហើយតើតោះមួយសញ្ញាព្រួញចេញមួយទៀតចេញទៅថងចេះគឺទៅទឹកបន្តបន្តគ្នាទៀតហ៎បង អញ្ចឹងមកដល់ពងខៀវ2ចេញពីនេះមកចូលពងខៀវ2អញ្ចឹងមើលសញ្ញាពណ៌ក្រហមនេះគឺគឺ in បងនេះមាន in មាន out ទាំងខាងចុងនេះអញ្ចឹងតើតងមួយពងខៀវនេះពេលដែលបងតម្លើងហើយបងបងបងចាប់វាជាប់អញ្ចឹងសិនកណិតទៅយកហើយមកតែតើតងមួយពងបដូរវាមិនតន់មូចូលក៏បានដែរហើយតើតងមួយកណិតចេញពីពងខៀវមកគឺយើងចូលទៅ inox អញ្ចឹង inox បងអាចចាប់ជាប់អញ្ចឹងបានបងតើតងមួយជើងវាមាន4គ្រាប់ ចាប់ជាប់អញ្ចឹងមកហើយខាងនេះគឺទឹកចូលអញ្ចឹងទៅទៅមួយ inox គឺដូចគ្នាទាំងអស់អានេះខ្នាត2000លីត្រតែសម្រាប់ឈប់ផ្សេងផ្សេងអីគឺយើងចាប់ដូចតែគ្នាទៅមកកណិចទឹកចូលទឹកចេញអីដូចគ្នាទេហើយខាងក្រោមនេះវាមានរន្ធមួយសម្រាប់បើកបង្ហូរចោលអញ្ចឹងវ៉ានមួយហ្នឹងរៀងរាល់មួយអាទិត្យអីយើងបើកបង្ហូរចោលម្ដងអញ្ចឹងតែបើពេលដែលយើងប្រើយើងបិទវាចោលទេកន្លែងវ៉ានហ្នឹងហើយខាងលើកម្របនេះគឺទឹកស្អាតចេញមកអញ្ចឹងពេលដែលបងតម្លើងហើយហើយអស់ បងភ្ជាប់ទុយោនេះទឹកទៅទឹកប្រើប្រាស់អញ្ចឹងណាបងហើយពាក់ព័ន្ធជាមួយនឹងពងថងស្មាច់នេះពេលដែលបងតម្លើងឲ្យភ្លាមភ្លាមគឺបងមិនទាន់បើកវាទៅ filter នេះឲ្យវាទៅចេះទេយើងគ្រាន់កាច់បែកវាស់វាមកនេះពេលដែលឡើងឲ្យភ្លាមភ្លាមយើងកាច់វាចោលខ្ទង់10នាទីទៅ5 10នាទីសិនទៅដើម្បីវាបង្ហូរទឹកខ្មៅចោលដោយសារតែប្រភេទថ្នាំច្របាស់ខាងក្នុងនេះ វាថ្មីថ្មីវាអាចនឹងមាននឹងខ្មៅឬក៏អាចមានលឿងអញ្ចឹងណាបងដោយសារតែថ្នាំច្របាស់ថ្មីអញ្ចឹងយើងបង្ហូរវាចោលសិនទៅ5 10នាទីអីហើយយើងកាច់មកអានេះមកមកតង់ទៀតមកដើម្បីវាលាងកាន់តែលឿនអញ្ចឹងណាហើយបន្ទាប់ពីឃើញថាទឹកថ្លាហើយយើងកាច់វាមួយជុំពីរជុំអញ្ចឹងទៅដើម្បីឲ្យទឹកកាន់តែស្អាតអញ្ចឹងណាដើម្បីបញ្ជាក់ថាវាអត់មានពណ៌អីទៅប្រឡាក់ filter បន្តបន្តទេអញ្ចឹងបន្ទាប់ពីឃើញថ្លាហើយយើងអាចកាច់មក filter នេះមក គឺទឹកស្អាតចេញពីធុងស្មាញ់មកវាមកពងខៀវ2នេះហើយអញ្ចឹងតើតើមួយពងខៀវ2នេះបើសិនជាបងទី1នេះយើងប្រើជាប្រភេទសលៃទី2យើងប្រើជាប្រភេទ resin នេះពេលដែលចេញមកវាលឿងអញ្ចឹងយើងមិនទាន់ connect កំពង់ connect filter របស់ inox ទេដើម្បីកុំឲ្យប្រឡាក់បដូរ inox អញ្ចឹងបងដោះបដូរចេញសិនទៅដើម្បីទឹកនេះវាវាមកទៅវាចូលទៅក្នុងនេះកុំឲ្យវាប្រឡាក់បដូរអញ្ចឹងអាហ្នឹងវាអាចឲ្យរៀងខ្មៅរៀងលឿងឲ្យដូច ដូចយ៉ាងនេះដែរទេពេលដែលបដូរវាថ្មីអញ្ចឹងកុំឲ្យប្រឡាក់បដូរ inox យើងដោះដោះបដូរ inox ចេញសិនអញ្ចឹងបន្ទាប់ពីដោះចេញសិនហើយបងបើកទឹកឲ្យវាបង្ហូរចូលមកបង្ហូរចោលឲ្យអស់រៀងលឿងឬក៏រៀងខ្មៅហ្នឹងចេញឲ្យអស់ទៅចាំយើងដាក់ inox ចូលដាក់បដូរ inox ចូលយើងបើកបដូរ inox ហ្នឹងបើកប្រើប្រាស់ទៅតែទៅមួយបដូរ inox នេះពេលដែលដំបងដំបងវាអាចរៀងមានពពុះដូចគ្នាវាមានពពុះរៀងទៅតែពពុះនោះមានបញ្ហាទេយើងអាចបើកប្រើបានព្រោះថាបើកពីរថ្ងៃទៅវាអស់ពពុះហើយបង ហើយទៅទៅមួយការតម្លើងអីក៏មានតែប៉ុណ្្នឹងទេហ្នឹង។